ហើយបើសិនមកទាំងអស់គ្នាថ្ងៃនេះយើងមក reaction ទៅកាន់បទរបស់ហើយហើយបើសិនមកទាំងអស់គ្នាថ្ងៃនេះយើងមក reaction ទៅកាន់បទរបស់ 2M Dai featuring ជាមួយនឹង Jimmy C បទ Wake Up, and let's get to the music, bro. ចេញដើរយើងមានទូនាទី Money get high ជុំវិញរាជធានីចង់ប៉ះមិនបាច់កំណត់នាទីទេនៅណា fuck enemy ជំងឺឡើងពីដំណេកទីមករីមក smoke ដោះស្រាយបញ្ហាកិច្ចការកុំឲ្យឈប់ចង់ព្រួលក្បាលញ៉ាលុយដុល្លារនៅឈប់សុំទោសផ្ញើសារមកឲ្យហាយអ្នកនោះជំងឺឡើងពីដំណេកទីមករីមក smoke ដោះស្រាយបញ្ហាកិច្ចការកុំឲ្យឈប់ចង់ព្រួលក្បាលញ៉ាលុយដុល្លារនៅឈប់សុំទោសផ្ញើសារមកឲ្យហាយអ្នក អូ 2M Dai ឈ្មោះពិតគាត់ឈ្មោះញ៉ាមែនមែនគាត់ថាចង់ផ្ដួលអាញ៉ាប្រហែលប្រហែលឈ្មោះញ៉ាប្រហែលឈ្មោះញ៉ា ចេញដើរយើងមានទូនាទី Money get high ជុំវិញរាជធានីចង់ប៉ះមិនបាច់កំណត់នាទីទេនៅណា fuck enemy ជំងឺឡើងពីដំណេកទីមករីមក smoke ដោះស្រាយបញ្ហាកិច្ចការកុំឲ្យឈប់ចង់ព្រួលក្បាលញ៉ាលុយដុល្លារនៅឈប់សុំទោសផ្ញើសារមកឲ្យហាយអ្នកនោះជំងឺឡើងពីដំណេកទីមករីមក smoke ដោះស្រាយបញ្ហាកិច្ចការកុំឲ្យឈប់ចង់ព្រួលក្បាលញ៉ាលុយដុល្លារនៅឈប់សុំទោសផ្ញើសារមកឲ្យហាយអ្នកនោះថាជីវិតបើសិនយើងគិតតិចណាស់អ្នករួញយើងដល់ទីកុំទឹកចិត្តមិត្តភក្តិមិនពិតរាប់អានសំណឹងតែម៉ានីពួកអខ្លះពីផ្អែមឡើងស្អិតតែកាន់កំវិតចាំចាំមីថយឆ្ងាយកុំចូលមកខិតផ្លាប់លោគំនិតទៅពលីក្រវីឌីលមានវិជាលឬគិតថាយើងឡើងងងយើង for real, we are real ជួបអុកវីមួយជង្គង់ take it pill ទៅ we feel សម្រាប់ក្មេងវ័យចិត្តតុងឲ្យរមៀលពូម៉ាស៊ីលកុំឲ្យពូកែជានំសុំគិតឲ្យច្បាស់មើលឲ្យច្បាស់ទុំរំជា butterfly នឹងកើតឲ្យសះដូរឲ្យដាស់គាត់ធ្វើដំណើរមិនឆ្ងាយសុំគិតឲ្យច្បាស់មើលឲ្យច្បាស់បើចង់ប៉ះធួមដាស់ គិតឲ្យច្បាស់មើលច្បាស់មកដាវដល់ប៉ុណ្ណេះមិនមែនមិនមែនចំណាយរយៈពេលតិចទេ 2M Dai ខំមែនតើ I feel you, bro. វីឌីលមានវិជាលឬគិតថាយើងឡើងងងយើង for real, we are real ជួបអុកវីមួយជង្គង់ take it pill ទៅ we feel សម្រាប់ក្មេងវ័យចិត្តតុងឲ្យរមៀលពូម៉ាស៊ីលកុំឲ្យពូកែជានំសុំគិតឲ្យច្បាស់មើលឲ្យច្បាស់ទុំរំជា butterfly នឹងកើតឲ្យសះដូរឲ្យដាស់គាត់ធ្វើដំណើរមិនឆ្ងាយសុំគិតឲ្យច្បាស់មើលឲ្យច្បាស់បើចង់ប៉ះធួមដែរឲ្យកកឲ្យខាស់ក៏អាចឲ្យពូឲ្យដែរងើបឡើងពីដំណេកទីមករីមក smoke ដោះស្រាយបញ្ហាកិច្ចការកុំឲ្យឈប់ចង់ព្រួលក្បាលញ៉ាលុយដុល្លារនៅឈប់សុំទោសផ្ញើសារមកឲ្យហាយអ្នកនោះងើបឡើងពីដំណេកទីមករីមក smoke ដោះស្រាយបញ្ហាកិច្ចការកុំឲ្យឈប់ចង់ព្រួលក្បាលញ៉ាលុយដុល្លារនៅឈប់សុំទោសផ្ញើសារមកឲ្យហាយអ្នកនោះ ខ្ញុំងើបឡើងពីដំណេក hit some THC ជីវិតខ្ញុំដូច hate my back full of money គ្នាបងសិតតែមេសិតតែ VIP ចុចដូច tele ដូច GTV ខ្ញុំងើបឡើងពីដំណេក hit some THC ជីវិតខ្ញុំដូច hate No, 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 it's run it back, run it back, bro. ឡើងពីដំណេក hit some THC ជីវិតខ្ញុំដូច hate my back full of money គ្នាបងសិតតែមេសិតតែ VIP ចុចដូច tele ដូច GTV ខ្ញុំងើបឡើងពីដំណេក hit some THC ជីវិតខ្ញុំដូច hate my back full of money គ្នាបងសិតតែមេសិតតែ VIP ចុចដូច tele ដូច GTV ខ្ញុំនៅលើដីខ្ញុំនៅលើភពពេលនេះខ្ញុំកំពុងតែឆេះខ្លាំងដូចជាភ្លើងគប់ជិះឡានថ្មីឈប់ជិះម៉ូតូដប់យប់ចេញដើររកលុយយកមកដាក់ស្តុកខំប្រឹងងើបឡើងចេញពីដីភុកសំលុយទិញមាសពេជ្រ ដូច Jimmy C គាត់និយាយហ្នឹងគាត់កំពុងតែឆេះខ្លាំងហើយគាត់នៅតែតែប្រឡងហើយខ្ញុំគិតថា Jimmy C មិនបាច់ចាំប្រឡងក៏វិថីសិល្បៈរបស់គាត់នៅតែទៅមុខដោយរលូននេះដោយសារតែគាត់មានសមត្ថភាពបទចម្រៀងគាត់មួយមួយចេញមកអាចនិយាយបានថាអស់តហ្មងព្រោះព្រោះមែនតើបទចូលឆ្នាំបទចេញថ្ងៃចូលឆ្នាំអីហ្នឹងអូ bro សំបីតែអ្នកនៅនេះគេថាអូបទ Jimmy C លយលយពេលចាក់ទៅបាសប្រកបទៅចូលឆ្នាំនៅខាងនេះនៅកូរ៉េអាចនៅកូរ៉េគេចូលឆ្នាំនៅតាមតំបន់ណាមិត្តភក្តិខ្ញុំទៅថាអូបទ Jimmy C ពេលចាក់ក្នុងបាសទៅលយមែនតើគាត់និយាយណាហើយបទចេះបទ Jimmy C បទគាត់លយលយមែនតើខ្ញុំសូមសរសើរហើយគាត់នៅតែទៅប្រឡងប្រហែលជាគោលដៅរបស់គាត់គាត់មិនមែនចង់ឲ្យខ្លួនឯងល្បីទេគឺគោលដៅរបស់គាត់គឺចង់បានលើកពានតែហ្មងយ៉ាងណាគាត់គាត់គាត់គិតថាគាត់អាចនឹងគិតថាហើយអ្នកក៏បានលើកពានម្ដងក្នុងឆាកជីវិតដែរប្រហែលជាគាត់គិតចឹងមិនគាត់ឡើងទៅប្រឡងប៉ុន្តែដឹងត្រូវដឹងថាអ្នកប្រឡងក៏មិនសមត្ថភាពអន់អន់ដែរព្រោះខ្ញុំតាមមើលទៅយេពួកគាត់ខ្លាំងខ្លាំងដែរចឹងមិនន័យថាយើងមានសមត្ថភាពមិនប្រកាសឈ្នះគាត់ទេណា ខ្ញុំនៅលើដីខ្ញុំនៅលើភពពេលនេះខ្ញុំកំពុងតែឆេះខ្លាំងដូចជាភ្លើងគប់ជិះឡានថ្មីឈប់ជិះម៉ូតូដប់យប់ចេញដើររកលុយយកមកដាក់ស្តុកខំប្រឹងងើបឡើងចេញពីដីភុកសំលុយទិញមាសពេជ្រឲ្យម៉ែពុកអត់ចេះដេកងាប់ដូចកាឡាអុកសัตว์កុកភ្លេចចង់តែចង់មិនភ្លេចកុកហើយមានប្រមាណម៉ានទុកឲ្យស៊ីទាំងអស់អស់អញចង់អញធ្វើអញ្ចឹងតើចង់យ៉ាងម៉េចចោះចង់លេងមួយស្មាត់តាំងចិត្តជីកូនប្រុសអេញាក់ឆ្វេងមាត់ស្ដាំមកមិនចេះកោការពិតពណ៌ហ្នឹង វាអញ្ចឹងសោះចង់ច្បាំងឬប៉ុណ្ណឹងមកតិចកបិតហោះកូនអ្នកកំពុងចាំតាមជាងរត់ក្រអេចង់ខ្លាំងងយដួលលយដេកចោះហើយមួយខ្ញុំកាន់បារីហើយមួយទៀតកាន់ដេកេះថ្ងៃនេះខ្ញុំចេញមកដុតអាខ្មោចឲ្យទៅជាផេះ Flow flow នេះឡយឡយ bro, wait, wait. អ្នកកំពុងចាំតាមជាងរត់ក្រអេចង់ខ្លាំងងយដួលលយដេកចោះហើយមួយខ្ញុំកាន់បារីហើយមួយទៀតកាន់ដេកេះថ្ងៃនេះខ្ញុំចេញមកដុតអាខ្មោចឲ្យទៅជាផេះកុំចង់មកតមាត់ទីកោបគាត់ល្បេះកុំធ្វើដូចខ្លួនល្បីអញមិនដែលស្គាល់ទេគេថាខ្ញុំនេះបែកទៅបែកខ្ញុំបានលុយធ្វើអីដល់ផ្លាយផ្លាយគេថាខ្ញុំនេះឆ្កុយចិត្តរឹងដូចដៃថែបឈានជើងចេញព្រឹកថយពេលខ្លះខ្ញុំចង់ស្រែកថាប៉ុននឹងស៊ីផុយ GMC ធួមដៃបង្កើត history ថ្មីសម្រាប់ពួកគាត់ហើយនេះគឺជា collaboration ទី1របស់ពួកគាត់ហើយខ្ញុំសង្ឃឹមថាពួកគាត់នឹងអាចមាន collaboration មួយគ្នាបន្តបន្តទៀតព្រោះអីពួកគាត់ពីរនាក់មកទៅលេងខ្ញុំឃើញរូបមួយរូបគាត់ថតចាប់ដៃគ្នាក្នុង club ជាងហើយតែដៃក្នុង club មកទៅលយមែនតើ cool ឡើងមើលឡើង cool បណ្ដោយគាត់ពីរនាក់ហើយអ្វីដែលខ្ញុំគិតពី GMC ខ្ញុំគាត់ថាគាត់វិវត្តខ្លួនលឿននៅថ្នាក់ហ្នឹងដោយសារតែកាលមុនណាគាត់ឡើងម៉ាប់ម៉ាប់ឡើងឈប់ប៊ីហ្មងបាទឥឡូវមក shoreline អីមកអែមកាលគាត់ប្រឡងអ្នកអស់គេឃើញហើយពេលដែលគាត់ប្រឡងហ្នឹងមៀតគាត់ដល់កហើយមានអារម្មណ៍ថាគាត់ glow up លឿនមែនតើថាប្លែកវិញហើយឡើងប្រឡងហើយគាត់ចុះវិឆាកវិញគឺខុសគ្នាយកហ្មងលក្ខណៈគាត់កែខ្លួនគាត់បានល្អមែនតើហាត់ផែនហាត់អី Yeah, hit the gym is cool, right? ធួមដៃ It's the coolest rapper in Cambodia, bro. I like him a lot. Okay.